bà nên cứ chiaรูปភាពណា cô đừng bằng hai chia đòn cô này bàรูปភាពនេះ con khơiรูปភាពcủa bảy khác là không con khơi bảy khác là khôngរូបភាពនេះ con bà còn thêm còn thì vậy là khơi nôm nó khơi đám chơi khơi te khơi vót nó khơi tập hay khơi nhà ruồi nó xảy thì vào đang thế hai môn thằng châu ăn tận này điรูปភាពនេះ từ cô sông su ôn ôn ở kia này còn sân bà con ôn trong đăng hàng cầm làng thì tăng này ôn sạch nơi nó miên cho từ mùi cục miên cho ta ôn thời phương định này có nhưng thời kê được vậy và đó chứ những thời kê tim nuôi từ lừa mê chư hai phần sân ba cầm làng nhưng miên mê chư thì ai cũng biết thì ai trên này thì thua chế còn hào đã sầm rạp trong đăng hàng cầm làng nhưng miên cho được miên cho nơi p đại miên cho thua ai còn hào vợ nơi p đại miên cho vừa ai từng háo nơi nghiệp nơi p này miếng cho vừa ai sắp chơi mùi cùng mấy chơi miếng cho này nơi p này miếng cho vừa ai sắp chơi cùng mấy chơi nó cứ nơi phòng này dân sử dụng với những ai đông ở tham miếng cho bán tam là dạng những ai kê từ tam dạng mấy chơi tam dạng bằng hào và bán gớm và chân sầm đạp luôn thêm đi chào đàn mùi cụ tọt đi con đấtรูปភាពនេះកូនឃើញចូលណានៃសញ្ញាព្រួយនេះមានឡើងលើមានកាច់ចុះមកក្រោមនេះវិញអញ្ចឹងឡើងលើហ្នឹងមិនទៅចុះមកក្រោមមិនទៅកូននេះគឺជាទិសដៅនៃខ្យល់តើបានទេកូនខ្យល់របស់យើងគឺនៅពេលនេះក្នុងរូបភាពនេះគឺមានខ្យល់មួយផ្នែកឡើងទៅលើអានេះចុះមកក្រោមវិញនៅពេលឡើងលើនៅពេលណាកូនបាទខ្យល់នៅពេលដែលត្រូវកម្ដៅព្រះអាទិត្យធ្វើឲ្យខ្យល់ក្ដៅធ្វើឲ្យខ្យល់នឹងស្រាលអញ្ចឹងខ្យល់ស្រាលធ្វើឲ្យខ្យល់នឹងតែឡើងទៅខាងលើតើបានទេកូនអញ្ចឹងនៅពេលដែលឡើងទៅខាងលើខ្យល់ចាប់តាមចុះត្រជាក់ខ្យល់ចាប់តាមចុះមកខាងក្រោមវិញអញ្ចឹងការឡើងលើចុះក្រោមឡើងលើចុះក្រោមបែបនេះគាត់មើលគេហៅថាចលនាគាត់ចលនាខ្យល់គឺមានចលនាវិលវល់ឡើងចុះបែបនេះអញ្ចឹងនៅពេលដែលខ្យល់មានចលនាវិលវល់បែបនេះធ្វើឲ្យមានខ្យល់បក់នៃគេហៅថាខ្យល់បក់អញ្ចឹងត្រង់មកវិញគឺខ្យល់បក់ហ្នឹងគឺការឡើងដោយសារមានណាចលនាវិលរបស់ខ្យល់នេះតើបានគាត់ឡើងចុះបែបនេះយល់បានបាទអញ្ចឹងសរុបមកវិញខ្យល់ក៏មានតួនាទីក្នុងការធ្វើឲ្យមានការណាប្រែប្រួលធាតុអាកាសដូចគ្នាដែរនៅពេលណាអញ្ចឹងគឺខ្យល់អាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលដោយសារតែចលនានិងល្បឿននៃខ្យល់នេះទៅឧទាហរណ៍ថាពេលហ្នឹងគឺមានខ្យល់បក់មកប៉ះយើងតិចអញ្ចឹងកូនមានអារម្មណ៍ត្រជាក់មិនខ្លាំងដូចនៅពេលដែលខ្យល់ខ្លាំងទៅឯងប៉ុន្តែនៅពេលដែលខ្យល់បក់មកកាន់កូនខ្លាំងហ្នឹងយើងដឹងខ្លួនឯងនៅពេលដែលខ្យល់បក់ខ្លាំងឬមកយើងសង្កេតទៅលើមេឈើនៅពេលដែលមេឈើបក់រវិចតិចនេះគេថាមានខ្យល់តិចអញ្ចឹងកន្លែងហ្នឹងគឺមានបរិយាកាសត្រជាក់ល្មមប៉ុន្តែនៅពេលដែលមានខ្យល់បក់ខ្លាំងមេឈើបក់ខ្លាំងណាចឹងគេថាកន្លែងហ្នឹងគឺមានខ្យល់ខ្លាំងណាស់ហើយត្រជាក់ស្រួលមែនតើគឺខ្យល់ល្អណាគឺខ្យល់ល្អអញ្ចឹងអត់ធ្វើឲ្យយើងកន្លែងហ្នឹងគឺត្រជាក់បានទេកូនបាទអញ្ចឹងខ្យល់ឥទ្ធិពលនៃខ្យល់អញ្ចឹងយើងបានពីកតាណាកតាទីខនេះគឺឥទ្ធិពលខ្យល់គឺធ្វើឲ្យធាតុអាកាសមានការប្រែប្រួលយល់បានទេកូនបាទអញ្ចឹងតាក់ទងទៅនឹងមេរៀនរបស់យើងនៅថ្ងៃនេះបងប្អូនបានសិក្សានៅខ្លឹមសារមេរៀនជាមួយលោកគ្រូនេះហើយអញ្ចឹងលោកគ្រូចង់ដឹងថាបងប្អូនទាំងអស់គ្នាបានយល់ច្បាស់កម្រិតណាអញ្ចឹងលោកគ្រូនឹងមានសំណួរមួយចំនួនទៅកាន់បងប្អូនទាំងអស់គ្នាដើម្បីចង់ដឹងថាបងប្អូនអាចធ្វើបានកម្រិតណាតើចាប់ដើមធ្វើមើលជាមួយគ្រូប៉ុណ្ណាបាទនេះគឺជាសំណួរណាលោកគ្រូមាន3សំណួរដើម្បីឲ្យបងប្អូនចូលរួមឆ្លើយជាមួយគ្រូតើចាប់ដើមអានជាមួយគ្រូប៉ុណ្ណាទី1ដូចនេះគេហៅថាធាតុអាកាសទី2ហេតុអ្វីបានជាព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលធាតុអាកាសហេតុអ្វីបានជាព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលធាតុអាកាសទី3តើខ្យល់អាចធ្វើឲ្យធាតុអាកាសប្រែប្រួលដោយសារអ្វីណាតើខ្យល់អាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលដោយសារអ្វីបាទអញ្ចឹងសម្រាប់3សំណួរនេះបងប្អូនទាំងអស់គ្នាចូលរួមឆ្លើយឲ្យលោកគ្រូណាឆ្លើយទៅតាមកន្លែងរៀបខ្លួននឹងតែបងប្អូនកំពុងតែទស្សនានៅក្នុងផ្ទះអញ្ចឹងឆ្លើយមកឲ្យរងចាំណាទៀងទាត់ជាមួយលោកគ្រូណាតើបានទេកូនទៀងទាត់ថាចង់ឲ្យចម្លើយកូនទៅអត់តោះចាប់បានធ្វើកូនណាបាទអញ្ចឹងបងប្អូនប្រកាសពីបានធ្វើហើយណាចឹងទាំងអស់គ្នាចាប់ផ្ដើមទៀងទាត់ចម្លើយជាមួយលោកគ្រូទាំង
ទាំងអស់គ្នាក៏ណាថាតាចម្លើយលោកគ្រូជាមួយនឹងចម្លើយបងអូនធ្វើត្រឹមត្រូវដែរទេបាទចម្លើយទី1ធាតុអាកាសជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលខ្លីណាហើយចម្លើយទី1ត្រឹមត្រូវក៏បាទលោកគ្រូគិតថាទាំងអស់គ្នាធ្វើបានត្រឹមត្រូវទាំងអស់គ្នាណាតោះទី2បានជាព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលបាទប្រែប្រួលធាតុអាកាសហ្នឹងណាបានជាព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលធាតុអាកាសព្រោះនៅពេលពន្លឺព្រះអាទិត្យកាន់តែក្តៅធ្វើឲ្យធាតុអាកាសក្តៅនៅពេលពន្លឺព្រះអាទិត្យចុះថយចុះគឺធាតុអាកាសក៏ត្រជាក់ដែរអញ្ចឹងនៅពេលដែលព្រះអាទិត្យក្តៅធ្វើឲ្យធាតុអាកាសនេះក្តៅនៅពេលដែលព្រះអាទិត្យចុះត្រជាក់ធ្វើឲ្យសំដៅគឺព្រះអាទិត្យថយចុះនៅពន្លឺហ្នឹងគឺធ្វើឲ្យធាតុអាកាសហ្នឹងគឺចុះត្រជាក់ដែរបាទបងប្អូនអញ្ចឹងការប្រែប្រួលធ្វើឲ្យមានការប្រែប្រួលធាតុអាកាសតោះទី3ខ្យល់អាចធ្វើឲ្យធាតុអាកាសប្រែប្រួលដោយសារតែបម្រែបម្រួលចលនានិងល្បឿននៃខ្យល់បាទធ្វើឲ្យនេះខ្យល់អាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលដោយសារតែបម្រែបម្រួលចលនានិងល្បឿននៃខ្យល់អញ្ចឹងលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រកាសជាធ្វើបានត្រឹមត្រូវទាំងអស់គ្នានៅចម្លើយទាំង3នៅជាមួយទាំង3នេះអញ្ចឹងណាបន្ទាប់ពីលោកគ្រូមានសំណួរទាំងអស់គ្នាទៀងទាត់ចម្លើយជាមួយគ្រូហើយអញ្ចឹងលោកគ្រូក៏មានមេរៀនសង្ខេបណាជូនបងប្អូនទាំងអស់គ្នាអញ្ចឹងចាប់ផ្ដើមមើលមេរៀនសង្ខេបទាំងអស់គ្នា